ខ្ញុំជំនួយនៅប្រទេសជនដែលឈ្មោះនៅបានទីស្រាបៀ Black Hat នៅខេត្តស្វាយរៀងដូចទៅសម្បត្តិឆ្នាំ1965នៅភូមិពោះមេយធោះសង្កាត់ព្រះខេត្តស្វាយរៀងពិតជាឆ្នាំរង្វាន់ពីក្រុមហ៊ុនស្រាបៀ Black Hat ម៉ូតូស្គប់ពីរពីប៉ុណ្ណាប្រាំគ្រឿងគាត់មែនបាទខ្ញុំពិតជាត្រេកអរយ៉ាងខ្លាំងបងព្រោះដូចក្រុមហ៊ុន Black Hat ប្រដៅអាំងប៉ៅយ៉ាងធំមួយក្នុងដល់ការបន់ចូលឆ្នាំចិននេះបាទពីសាគ្រឿងសុវណ្ណសុ